Lên style Mr. Who's the boss មួយមើលសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ Mr. Bunley សូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំ Style Mr. Boss in Nan ឯងអត់កើតទេយើងខ្មែរអញ្ចឹងត្រូវតែជម្រាបសួរមុនបាទយើងសូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំអញ្ចឹងនេះគឺជា Google Pixel 6 Pro ជាទូរស័ព្ទដៃខ្ញុំខ្លួនឯងផ្ទាល់តែម្ដងមិនបានណាក្រុមហ៊ុន Google ណាមកផ្ញើមកឲ្យខ្ញុំ review អីទេហើយក៏មិនមានហាងណាមកឲ្យខ្ញុំខ្ចី review ដែរលុយខ្ញុំខ្លួនឯងអូខេអញ្ចឹងឥឡូវនេះខ្ញុំសម្រេចចិត្តលក់វាចេញ Google Pixel 6 Pro បាទអញ្ចឹងខ្ញុំមានហេតុផលមួយចំនួនដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះឥឡូវយើងបើកប្រអប់ម្ដងទៀតសិនព្រោះអីចង់បង្ហាញបងប្អូនថានេះគឺជាទូរស័ព្ទមិនមែនប្រអប់ទេណាទូរស័ព្ទពិតតែម្ដងដោយសារតែខ្ញុំវិញខ្ចប់វាគឺខ្ញុំត្រូវដាក់វាផ្ញើទៅក្នុងសុកខ្មែររបស់យើងបាទអញ្ចឹងខ្ញុំលក់ទៅឲ្យ Harley Black Store បងប្អូនអីចង់ទិញទូរស័ព្ទអីបងប្អូនអាចទៅទៅនៅកន្លែងគាត់បានស្អីក៏មានដែរនៅ Harley Black Store ណាជាពិសេស Pixel បើសិនជាបងប្អូនមិនជឿគេលូថាអេអប៉ាក់ដឹងចេះតែនិយាយឥឡូវចង់សាក់ខ្លួនឯងមើលបាទអញ្ចឹងទៅមើលនៅកន្លែងគាត់បានអញ្ចឹងណាព្រោះខ្ញុំឃើញថាវាមានចំណុចមិនល្អច្រើនដែលខ្ញុំគិតថាខ្ញុំវាមិនស័ក្តិសមសម្រាប់ខ្ញុំតែខ្ញុំក៏មិនភ្លេចផងដែរថា VG ទូរស័ព្ទ Android 1ដ៏ល្អមែនទែនវាខ្លាំងក្នុងចំណោមអ្នកខ្លាំងដោយដែលខ្ញុំបាននិយាយនៅក្នុងវីដេអូ review របស់ខ្ញុំចឹងកាមេរ៉ាវាគឺខ្លាំងមែនទែនប៉ុន្តែវាមិនមែនលើគេទេតែវានៅក្នុង category ខ្លាំងតែម្ដងបាទអញ្ចឹងខ្ញុំសូមនិយាយអំពីចំណុចខ្លាំងរបស់វាសិនចំណុចល្អដែលខ្ញុំគិតថាវាជាចំណុចដ៏ល្អមួយទី1វាជាទូរស័ព្ទមួយរត់ជាមួយនឹង stock Android ដើមបាទអញ្ចឹងវាពិតជាងាយស្រួលវាសាមញ្ញដូចទៅនឹង iPhone យ៉ាងអត់មានណាគេហៅថា customizable អីរញ៉េរញ៉ៃដូចគេទេប្រើទៅដឹងថា clean ល្អតែម្ដងហើយវា software update បានយូរឆ្នាំបាទអញ្ចឹងបងប្អូនដែល seriously ទៅលើ software update នោះបាទអញ្ចឹងពួក Pixel phone នេះគឺវាពិតជាជម្រើសល្អសម្រាប់បងប្អូនតែម្ដងហើយចំពោះចំណុចកាមេរ៉ារបស់វានឹងដូចខ្ញុំបាននិយាយមិនអញ្ចឹងវាជាកាមេរ៉ាមួយដ៏ល្អមែនទែនតែម្ដងយើងពិតជាមិនអាចបដិសេធបានទេបងប្អូនទាំងអស់គ្នាថតរូបទៅដឹងតើច្បាស់ color ដឹងថាស្អាតជាពិសេសគឺ dynamic range បាទ Note 20 Ultra របស់ខ្ញុំក៏ធ្វើបានវាដែរអញ្ចឹងវាជាទូរស័ព្ទមួយដែលមានកាមេរ៉ាល្អមែនទែនតែម្ដងឥឡូវហ្នឹងខ្លាំងទាំងវីដេអូទៀតវីដេអូវាក៏ខ្លាំងរូបភាពវាក៏ខ្លាំងផងដែរនិយាយពីលំនឹងហ្នឹងចាញ់គេងាប់ឆោតបាទលំនឹងវាថត 4K 60fps វូភ្លឹងខ្ញុំពិតជា impress និយាយទៅកាមេរ៉ាវាខ្លាំងប៉ុន្តែគួរថាចំណុចមួយនៅក្នុងកាមេរ៉ាហ្នឹងខ្ញុំឃើញចំណុចមួយពីរដែលខ្ញុំគិតថាវាមិនគួរអញ្ចឹងបាទទី1ហ្នឹងគឺពាក់ព័ន្ធទៅនឹង portrait mode ទី2ហ្នឹងគឺពាក់ព័ន្ធទៅនឹងភាពគេហៅថាមិនស្ថិតស្ថេរវាថេរច្រើនប៉ុន្តែក្នុងកលៈទេសៈណាមួយដែលខ្ញុំរំពឹងថាវារូបភាពទៅនឹងដឹងថតភ្លឹងស្អាតទៅតែម្ដងប៉ុន្តែផ្ទុយទៅវិញកលៈទេសៈមួយនោះខ្ញុំរំពឹងខុសពីការគិតរបស់ខ្ញុំវាទៅជារូបភាពនឹងកាត់ portrait មិនបានល្អវាទៅជា detail នឹងមិនសូវបានល្អទៅវិញដែលធ្វើឲ្យខ្ញុំនឹងគឺពិបាកចិត្តមែនទែនតែម្ដងវាពិតជាមិនយល់ហើយពេលខ្លះទៅខ្ញុំមិនរំពឹងថាវាធ្វើបានល្អទេដោយសារតែកលៈទេសៈកន្លែងយើងថតណាទាំងភ្លើងទាំងពន្លឺទាំងអញ្ចឹងទៅវាអង្គើញ៉ៃញ៉ៃទៀតយើងជិះឡានយ៉ៃណាថតទៅដឹងថាភ្លឹងនឹងថាវូវ៉ាវវាយទូរស័ព្ទនេះវាយទូរស័ព្ទនេះមិនបានជាទូរស័ព្ទនេះល្អម្ល៉េះប៉ុន្តែគាត់ថាវាអត់ទេតែប៉ុណ្ណឹងទេប៉ុន្តែបើសិនយើងនិយាយទៅលើគុណភាពទូទៅដោយយើងមិនផ្ដោតទៅលើ portrait mode ទេវាខ្លាំងបងប្អូនណាខ្លាំងមែនទែនតែម្ដងកាមេរ៉ាវាគឺច្បាស់ល្អប៉ុន្តែអាហ្នឹងគឺពាក់ព័ន្ធនេះទៀតគេហៅថាវាដោយមនុស្សដែរទេបើអញ្ចឹងអ្នកខ្លះទៅចូលចិត្ត color បែបនេះអ្នកខ្លះទៅចូលចិត្ត color បែបនោះអញ្ចឹងទៅហើយសម្រាប់ភ្នែករបស់ខ្ញុំ color វាមិនមែនជា color ដែលខ្ញុំចូលចិត្តទេខ្ញុំចូលចិត្ត color រៀង pop pop បន្តិចបើអញ្ចឹងអាមួយនេះវា color ចេញមកវាយើងហៅថាដូច mute វាអាហ្នឹងគេហៅអីគេវារៀងវាអត់សូវមាន contrast បើថា contrast ទៅវាបែប HDR ខ្លាំងដូច iPhone បើអញ្ចឹង iPhone គឺជាទូរស័ព្ទដែលមានការ process ដែលខ្ញុំមិនចូលចិត្តជាងគេថតទៅមុខយើងខ្មៅយ៉ាប់ហ្មងអានេះដូចគ្នាដាក់ទៅមុខយើងយ៉ាប់អត់មានជួយលើកសម្រស់អីបន្តិចអញ្ចឹងសរុបតដែរបងប្អូនណាកាមេរ៉ាវាខ្លាំងចំណុចល្អមួយទៀតដែលខ្ញុំឃើញហ្នឹងគឺថាថ្មរបស់វាតាមរយៈបទពិសោធន៍នៃការប្រើប្រាស់របស់ខ្ញុំហ្នឹងមួយថ្ងៃពេញថ្មវាអត់ជាបញ្ហាប៉ុន្តែដដែលតបជាប់ជាមួយនឹងបញ្ហាកាមេរ៉ាហ្នឹងដែរកាមេរ៉ាវាល្អប៉ុន្តែឥឡូវហ្នឹងថ្មវាល្អប៉ុន្តែគាត់ថាវាអត់ឋិតទេទៀតបានអញ្ចឹងពេលខ្លះខ្ញុំឃើញថ្មវាកាន់បានល្អពេលខ្លះទៅក៏វាអស់លឿនខុសពីអ្វីយើងរំពឹងទុកហើយពេលខ្លះទៅសាក់បាច់បានលឿនគួរសមពេលខ្លះទៅសាក់ឯងមកបាន 25% ខ្ញុំថាជុំមិនអញ្ចឹងខ្ញុំឆ្ងល់មែនទែនបានអញ្ចឹងដដែលទេក៏ជារឿងមួយដែលខ្ញុំពិបាកទទួលយក Google Pixel 6 Pro នេះមែនទែនតាមដងនិយាយយូរៗទៅខ្ញុំដូចជាអត់ចង់យល់មិនទេខ្ញុំចង់និយាយខ្លួនឯងថាចំណុចមិនល្អមុនហើយចាំចូលចំណុច
ល្អឥឡូវយើងនិយាយចូលរួមតែម្ដងទៅអេខ្ញុំនិយាយចំណុចល្អមុនអញ្ចឹងឥឡូវយើងច្បាស់ចូលគ្នាតែម្ដងទៅវិញមានល្អនៅក្នុងហ្នឹងមានមិនល្អនៅក្នុងហ្នឹងដូចខ្ញុំនិយាយចូលរួមអញ្ចឹងតែម្ដងទៅហ្នឹងហើយថ្មវាល្អប៉ុន្តែគាត់ថាវាអត់ឋិតទេដដែលអញ្ចឹងទៅហើយចំណុចមួយទៀតហ្នឹងគឺថាវាមិនស័ក្តិសមសម្រាប់ខ្ញុំហ្នឹងចង់ប្រាប់បងប្អូនថាខ្ញុំជាអ្នកប្រើប្រាស់ hybrid ខ្ញុំលេង game ផងខ្ញុំថតរូបផងខ្ញុំប្រើទូទៅផងបាទអញ្ចឹងទូរស័ព្ទមួយនេះដោយសារតែវារត់ជាមួយនឹង Google Tensor បន្ទុះ Antutu វាពេលខ្លះបានល្អពេលខ្លះមិនបានល្អបាទហើយបើថាផ្នែក performance ជាក់ស្ដែងក្នុងការលេង game តែម្ដងជាពិសេសខ្ញុំខ្លួនឯងខ្ញុំបាញ់ PUBG បាទអញ្ចឹងសម្រាប់ខ្ញុំដែលជាអ្នកប្រើវាហើយខ្ញុំបាញ់ PUBG ច្រើនដូចខ្ញុំនិយាយអញ្ចឹងខ្ញុំប្រើ50 50ខ្ញុំលេង game 50ប្រើទូទៅ50ផងអញ្ចឹង Tensor មួយនេះវាពិតជាមិនអាចបំពេញតម្រូវការរបស់ខ្ញុំទេអញ្ចឹង CPU របស់វា graphic វារត់បាន low មែនទែន low ហើយពេលលេងលេងយូរយូរទៅធ្លាក់ frame សាហាវបាទអញ្ចឹងដូចជាមិនតំណងសម្រាប់ខ្ញុំណាបាទអញ្ចឹងខ្ញុំគិតថាក៏សម្រាប់យកវាចេញតែម្ដងប៉ុន្តែខ្ញុំពិតជាស្ដាយស្ដាយវាមែនទែនតែម្ដងជាពិសេសគឺស្ដាយកាមេរ៉ារបស់វាខ្ញុំពិតថាប្រហែលជា Google update នៅពេលក្រោយអាចនឹងធ្វើប្រសើរជាងនេះបើសិនជាគាត់ធ្វើមិនបានទេយើងនឹងរំពឹងថាPixel 7 Pro ខ្ញុំនឹងទៅរកវាម្ដងទៀតប៉ុន្តែឥឡូវហ្នឹងឆ្នាំ2022នេះបាទ2022 2021វាទើបចេញថ្មីថ្មីនេះដែរប៉ុន្តែនេះស្អីទេប៉ុន្តែវាមិនមែនជាទូរស័ព្ទសម្រាប់ខ្ញុំទេដោយសារតែ headphone មួយចំនួនដែលខ្ញុំបានរៀបរាប់ពីខាងលើអំបីមិននេះក្រៅពីហ្នឹងទូរស័ព្ទនេះគឺវាឆែកទាំងអស់វាមានប្រព័ន្ធការពារទឹកវាមាន wireless charge វាមានគុណភាពផលិតស្អាតវាមានអេក្រង់ល្អ 2K 120Hz អញ្ចឹងវាជាណាទូរស័ព្ទមួយដ៏ល្អមែនទែនតែម្ដងហើយវា clean stock Android ទៀតជារបស់កម្រទៀត so why not ណា why not recommend អញ្ចឹងខ្ញុំ recommend បងប្អូនទាំងអស់គ្នាឲ្យសាកប្រើវាបើសិនជាបងប្អូនចង់ទិញបាទសាកប្រើវាទៅគេលោយើងវាគេហៅថាចំណុចភ្នែកខុសគ្នាណាជួនកាលទៅបងប្អូនចូលចិត្ត color បែប iPhone ហ្នឹងទៅអញ្ចឹងត្រូវប៉ាន់ព្រោះវាហើយហើយឥឡូវហ្នឹងខ្ញុំត្រឡប់ទៅប្រើ Samsung Galaxy Note 20 Ultra ហុងកុង SIM 2 Snapdragon 865បាញ់ PUBG មកកប់ S Pen ណា បីទៀតនេះណាវ៉ាវហើយដើម្បីបានជាខ្ញុំមិនស្រឡាញ់វាខ្ញុំស្រឡាញ់វាតែ Samsung បានធ្វើការសម្លាប់តកូល Note នេះចេញបាត់ហើយលែងមាន Samsung Note 22 Note 23ប៉ុន្តែយើងមិនដឹងទេគេលោមានទៅវាកាន់តែប្រសើរមិនចឹងណាប៉ុន្តែមានរឿងមួយខ្ញុំចង់និយាយពេលក្រោយខ្ញុំនឹងចែកអំណាចអំពីទូរស័ព្ទ Samsung Galaxy Note 20 Ultra មួយនេះមែនជាចំណុចទូរស័ព្ទទេប៉ុន្តែជាចំណុចរវាងខ្ញុំនិងទូរស័ព្ទអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកនៅក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយបើសិនជាគាំទ្រខ្ញុំ support ខ្ញុំកុំភ្លេចឲ្យមានដៃមួយ subscribe ឬក៏ comment នៅក្នុង description ខាងក្រោមដើម្បីធ្វើការចែកចម្លែកឬក៏ you know support me by the way អរគុណបងចឹងពេលនេះខ្ញុំបាទបុនលីសូមគោរពជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងសិន bye bye អូរីករាយឆ្នាំថ្មីឆ្នាំ2022សុខសប្បាយទាំងអស់គ្នាណា bye bye